គោចរគោនោះសត្វគោហ្នឹងឯងហើយចរនោះមានន័យថាទីត្រាច់ទៅរបស់គោហ្នឹងឯង តែតែអត់មានមកទេ អត់ទេគឺវាទៅទៅឯង បាទ ហេតុអីបានបានបានកន្លែងនោះអត់មានមក បាទ ចចកន្លែងកន្លែងគោដែលត្រូវទៅគឺកន្លែងទឹកកន្លែងស្មៅ បាទ គឺវាដោតទៅរកតអាហាររបស់វាហ្នឹងឯង ពេលអានោះអាហារមានមកណា ហ្នឹងហើយតែមានមកគឺវាទៅរកអានោះអីគេមានច្បាស់ចឹងឯងអត់នឹងច្រឡំឯពាក្យបាលីវាអញ្ចឹងចរាចរណ៍ហើយនឹងគមនាគមន៍ស្តៀងគ្នាគមនាគមន៍គឺគមនៈនិងអាគមនៈគមនៈប្រែថាដំណើរទៅអាគមនៈដំណើរមក បាទ មានទៅមកទៅមកហៅថាគមនាគមន៍ហើយតែទៅអត់មកគេហៅថាគមនៈ ពាក្យមួយទូរគមនាគមន៍ ហ្នឹងអាទូរគមនាគមន៍គឺទៅមកផ្លូវឆ្ងាយអាទូរៈផ្លូវឆ្ងាយឃើញអត់ បាទ អញ្ចឹងនឹង3ម៉ាត់មានទូរៈគមនៈនិងអាគមនៈ បាទ ឃើញណាទូរទស្សន៍មកពាក្យពីរគឺទូរៈហើយទេសនៈមិនគេសម្រាប់អានោចង់យកប៉ុន្តែពាក្យដើមគឺទស្សនៈទេទស្សនៈគឺទស្សនាហ្នឹង បើនិយាយទៅកន្លែងហ្នឹងបើប្រៀបជាមួយនឹងបរមត្ថធម៌នេះវិញដូចគ្នាគ្រូហ្នឹងហើយតែខ្ញុំថាវិញដូចគ្នារាល់ថ្ងៃអ្វីដែលប្រព្រឹត្តទៅនេះគឺចិត្តចិត្តសរូបសុទ្ធ បាទ ហើយយើងជាប់ថាយើងមែនតើ ត្រូវ ដល់តែពេលយើងរាល់ថ្ងៃនេះនិយាយខ្មែរនេះទាំងអត់ដឹងថាខ្មែរនៅណាហ្នឹងដូចចរាចរឬក៏ទូរគមនាគមន៍អញ្ចឹងពាក្យដល់ច្រើនអត់ចេះទេដូចគ្រូថាអក្សរមានន័យថាម៉េចខ្ញុំអត់ចេះទេឥឡូវឃើញអញ្ចឹងអញ្ចឹងឃើញខ្លួនឯងប្រើលើកដៃលើកជើងនិយាយអីទាំងអស់នេះប្រព្រឹត្តទៅរាល់ថ្ងៃនេះ ហ្នឹង អត់ដឹងថាប្រភពវាមកពីណាគាត់ប្រកាសទេគិតតែអញអញ ដូចពាក្យអក្សរដដែលហ្នឹងអក្សរៈអាហ្នឹងវាមកពីសំស្ក្រឹតផងបើពាក្យដើមគឺអក្ខរៈខ្មែរយើងក៏ប្រើតែអនក្ខរកម្មចេះប្រើអញ្ចឹងបើឲ្យវែកមើលបើមើលចេញឃើញអក្ខរៈវាមកពីអ្នកដំបងហើយគេផ្លាស់ជាអហើយនឹងខរៈឬក៏ខយៈខរៈឬខយៈហ្នឹងប្រែថាអស់ដល់អខយៈឬអក្ខរៈប្រែថាវាមិនចេះអស់អញ្ចឹងបានពេលចង់វិកហគេថែមពាក្យវណ្ណាមួយទៀតវណ្ណាហ្នឹងប្រែថាស្នាមគំនុះមានន័យថាស្នាមគំនុះដែលគូសមិនចេះអស់គេហៅថាអក្សរហៅថាអក្ខរៈហើយចង់សរសេរឥឡូវមានតែ33តួហ្នឹងហើយនឹងសាក់8ហ្នឹងក្នុងបាលីឬក៏ខ្មែរយើងមានប្រហែល20តួជាង40អញ្ចឹងណា បាទ ហ្នឹងហើយឥឡូវសរសេរគូសរសេរមកជីវិតបើចេះអស់មែន បាទ អក្សរវាប្រែចឹងប្រែថាអាគំនុះគូសមិនចេះអស់ ខ្ញុំធ្លាប់ឮតែខ្ញុំវាភ្លេចហើយភ្លេចទៅឆឹងមែនតែដល់ពេលគ្រូនិយាយធ្លាប់ឮពាក្យហ្នឹងគ្រូមិនចេះអស់ អឺមួយទៀតអឺអាចប្រែថាជាគំនុះដែលមិនចេះវិនិច្ឆ័យ បាទ ហ្នឹងហើយវាមិនវិនិច្ឆ័យអស់មានន័យទៅសេមិនក៏វាមិនអស់ហ្នឹងវា បាទ វាន័យគឺ synonym គ្នាដែរហ្នឹងអញ្ចឹងនៅពេលដែលរៀនគេសប្បាយមិនបាលីគេសប្បាយគឺអឺទីមួយអ្នកសប្បាយសម្រាប់អ្នករៀនគឺអឺយើងអាចលបងបញ្ញាគ្នាទីលើកពាក្យណាមួយឲ្យបកស្រាយ បាទ ពាក្យហ្នឹងមកពីអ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 ីរកឃើញសប្បាយចឹង បាទ ហ្នឹងហើយអាហ្នឹងសប្បាយថ្នាក់ដំបូងប៉ុន្តែដល់សប្បាយមួយទៀតយើងចូលទៅមើល3ដកហើយយើងចេះបាលី បាទ អូឆ្ងាញ់ លេងមើលខ្មែរតែមិនសកម្មទេគ្រូតែតែតែបើសិនបើយើងយល់អត់ពីបល័យមើលមើលចំណេញជាងមើលខ្មែរតាមមើល អឺកម្រិតខ្ញុំខ្ញុំចោលខ្មែរទាំងស្រុងអត់តាន់បានទេ3ដកនិយាយថងណា បាទ អឺពាក្យខ្លះខ្ញុំអត់ចេះបាលីខ្លះខ្ញុំអត់ចេះតែពេលដែលខ្ញុំមើលខ្មែរខ្ញុំដឹងថាអាហ្នឹងប្រែជាពីអាណា បាទ ខ្ញុំដឹងតែបើបើវុបឲ្យទៅមើលបាលីសុទ្ធហ្មងកន្លែងហ្នឹងខ្ញុំបកចាលបកចេញហ្នឹងពីព្រោះមានពាក្យដ៏ច្រើនដែលខ្ញុំអត់ចេះ ខ្ញុំខំតាមលោកគ្រូដែរបើសិនបើតាមគណៈដែលអានលោកគ្រូអានបល័យហើយខ្មែរបល័យខ្មែរហ្នឹងគណៈអានលោកគ្រូអានខ្ញុំស្ដាប់មួយមកពេលតែមួយដូចគ្នាខ្ញុំមិនតន់ទៅតែមើលមើលភាសាសិនហើយបាន scroll អាវីដេអូទៅក្រោយហើយមើលដល់កន្លែងនេះហើយយកវិញខាន់ខាន់ខាន់មិនតន់អញ្ចឹងបាទហើយមួយទៀតខ្ញុំមើលទៅខ្ញុំគិតថាមិនស្រួលទេបល័យហ្នឹងដោយសារនៅក្នុងបរិឆាទី3លោកម្ចាស់សានវិជាមួយកណាត់ណាវីដេអូអេកន្លែងហ្នឹងដូចបរិឆាទី3មួយកណាត់គ្រូមួយកណាត់បើប្រសងមួយកណាត់ប្រសង 4ទី4 ទី4ដែរ ទី3ហ្នឹងក៏អឺលោកទាំងអស់ មើលខ្ញុំភ្ញាក់តាដូមើលមើលនេះប្រសងប្រសងវីដេអូទីមកដូមកអី ប្រែរូប ប្រែរូបនេះមិនចូលមកទៅហ្នឹងវិញ យើងភាសា មែនទេមិញ និយាយរឿង3ដកមើលមកកណាត់ ណាមើលចេះបកវិលទៀតលោកគ្រូគឺថាឥឡូវយើងអានបល័យមកគេថាអញ្ចឹងណាដកបកមកគេខ្លះគេថាខ្លះបកអាក្រមហើយចុងខាងនេះមុនគេថាបកខាងនេះមុនអញ្ចឹងមិនវិញងាប់គេនេះខ្ញុំតាមដានបកឆាទី3លើកលើកច្រើនលើកក៏ដូចជាដូចជា10 16គេថាគ្រូបកឆាទី3 បាទ 16អញ្ចឹង អឺខ្ញុំចង់និយាយពីបើបើអ្នកដែលគាត់យកជំនាញភាសាខ្មែរខ្ញុំលើកទឹកចិត្តឲ្យរៀនបាលីថែមល្អពួកខ្ញុំស្ដាប់ថ្ងៃមុនស្ដាប់អឺអ្នកអក្សរសាស្ត្រម្នាក់គាត់ចេញមកប្រាប់ពីការតម្រួតរបស់អក្សរខ្មែរយើងមិនមែនអត់ហេតុមិនមែនចេះតែតម្រួតទេគឺមានក្បួនគេតាមទៅហើយវាឆ្ងាញ់អាចុងក្រោយគាត់ថាតម្រួតបានមិនមែនតែប៉ុណ្្នឹងទេមានប៉ុណ្្នឹងណាសមមកកោគេគេអត់ដឹងអស់ បាទ ហ្នឹងខ្ញុំ repeat ពាក្យគាត់បន្តិចគាត់ថាឧទាហរណ៍ថាដូចកខកខគឺអាចនៅក្រោមងបាន បាទ ងមិនអាចនៅក្រោមអានោះបានទេ បាទ ត្រូវមិនអត់ត្រូវទេណាត្រូវចឆជឈអាចនៅក្រោមញបានតែញមិនអាចនៅក្រោមអា4នឹងបានទេ បាទ ហើយឲ្យចំណាំមើលវាចឹង បាទ ឲ្យចំណាំចឹងដថដូធនៅក្រោមណបានមិនអាចណនៅក្រោមពួកនោះទេតថតធនៅក្រោមណបានតែណមិនអាចនៅក្រោមពួកនោះទេ បាទ ហើយចឆបផពផនៅក្រោមមបានតែមមិនអាចនៅក្រោមបទេហើយបានចុងក្រោយក៏គាត់បញ្ជាក់រឿងអវៈ8ទៀតហ្នឹងហើយគាត់ថាមានតែប៉ុណ្្នឹងឯងមិនមានប៉ុណ្្នឹងឯងតាមពិតអវៈទាំង5ហ្នឹងមានក្បួនវាប្រាប់នឹងច្បាស់កនៅលើកខ្លួនឯងក៏បាន បាទ ហ្នឹងហើយកនៅលើខក៏បាន បាទ មែន បាទ គោនៅលើខ្លួនឯងក៏បានដែរដូចពាក្យអគ្គៈអញ្ចឹង បាទ ហើយគោនៅលើខក៏បានដែរដូចជាអគ្គៈអញ្ចឹង បាទ ហេ ឃើញទេប៉ុន្តែក្បួនប្រាប់បាលីវាមកច្បាប់ខ្មែរនេះក្បួនទន្ទិញក្នុងហ្នឹងថាព្យញ្ជនៈទី1អាចតម្រួតលើព្យញ្ជនៈទី2អាចតម្រួតលើខ្លួនឯងបាននិងព្យញ្ជនៈទី2បានអត្តនាគេហៅព្យញ្ជនៈទី1កចដតបតាមបាលីកចដតបៈខ្ញុំទិញអាទី1ណាដើមវគ្គអាទី1ខឆថថផអានេះគេហៅព្យញ្ជនៈទី2អញ្ចឹងដែលឃើញខនៅលើខ្លួនឯងដែលលើឆនៅលើខ្លួនឯងអញ្ចឹងបានក្បួនហ្នឹងគេថាព្យញ្ជនៈទី1អាចតម្រួតលើព្យញ្ជនៈខ្លួនឯងផងហើយនិងព្យញ្ជនៈទី2ផងឃើញទេដូចកអញ្ចឹងនៅលើខ្លួនឯងផងកជើងកហើយនឹងកជើងខហ្នឹងហើយតែខមិនអាចនៅលើខ្លួនឯងបានទេអត់អាចនៅលើណាបានទៀតអាចឈរតែឯងឬក៏នៅក្រោមគេតែប៉ុណ្្នឹងឯងខ្ញុំមកច្បាស់ខ្មែរមករៀនបាលីហ្នឹងមិនដឹងទៅអូអាហ្នឹងអញ្ចឹងណាឃើញទេអព្យញ្ជនៈទី3អាចតម្រួតលើខ្លួនឯងបានហើយនឹងតម្រួតលើព្យញ្ជនៈទី4បានអូខេគោលើគោគោលើខអូខេហ្នឹងហើយអញ្ចឹងខ្ញុំគាត់ថារៀនបាលីមិនមែនទៅរៀនបាលីហ្នឹងចេះតែបាលីទេមកច្បាស់ខ្មែរទៀតមកច្បាស់ខ្មែរទៀតពីព្រោះ 40% ជាងនៃភាសាខ្មែរយកពីបាលីបាទអញ្ចឹងកាលណាយើងចេះបាលីទៅវាស្គាល់រសជាតិភាសាខ្មែរហ្នឹងច្បាស់ទៀតបាទហ្នឹងហើយប៉ុណ្ណឹងមិនតន់សំណំថាបាលីមានប្រយោជន៍យ៉ាងណាទេសំណំរបស់បាលីគឺទៅយល់ច្បាស់នៅពុទ្ធវចនៈបាទអាហ្នឹងដែលកាន់តែឆ្ងាញ់នោះតែនិយាយនេះខ្ញុំមិនមែនបានន័យថាយើងមិនចេះភាសាបាលីហ្នឹងមិនយល់អវ៉ាន់ព្រះអង្គទេឲ្យតែមានអ្នកយល់ត្រឹមត្រូវក៏យើងអាចយល់ដល់វត្ថុបំណងនៃព្រះអង្គសម្ដែងដែរតែថាចុះបើយើងចេះអញ្ចឹងផងហើយយល់បាលីទៀតវាកាន់តែល្អបាទលោកចំណុចហ្នឹងអានេះយើងចេះតែគិតទេណាតាមពិតភាសាភាសារៀនតបានទេពាក្យភាសាមួយម៉ាត់បើកាលណាគេនិយាយថាភាសាមានន័យថាពាក្យដើមរបស់វាតែទៅជាភាសាភាសាភាសាំងអាហ្នឹងកាលណាគេដាក់វិផតពាក្យថាវិផតមានន័យថាជាឧបករណ៍បំបែកផ្នែកខាងចុងនៃនាមស័ព្ទហ្នឹងឲ្យវាមានសភាពខុសគ្នាហើយក៏មានន័យខុសគ្នាដែរអូអញ្ចឹងបើយើងនិយាយដល់អង្គធម៌វាភាសានេះទេហ្នឹងភាសាតែមួយខាងដើមឧទាហរណ៍ថាពុទ្ធៈមួយម៉ាត់ហ្នឹងបើយើងហែកធាតុបច្ច័យក៏វាហែកទៀតទៅពុទ្ធៈធាតុអញ្ចឹងទៅប៉ុន្តែឥឡូវយើងលើកថាស័ព្ទជាពុទ្ធៈស័ព្ទហ៎ពុទ្ធៈស័ព្ទប្រែទៅពុទ្ធឬក៏អ្នកត្រាស់ដឹងហ្នឹងហើយប៉ុន្តែនៅពេលដែលយកទៅប្រើនៅក្នុងប្រយោគនៅក្នុងគាថានៅក្នុងរឿងมันអាចឃើញពុទ្ធៈតាមមួយម៉ាត់ចឹងទេយើងនឹងឃើញថាពុទ្ធោយើងនឹងឃើញថាពុទ្ធាយើងនឹងឃើញថាពុទ្ធាំយើងនឹងឃើញថាពុទ្ធេយើងនឹងឃើញថាពុទ្ធេយៈយើងនឹងឃើញថាពុទ្ធេហិយើងនឹងឃើញថាពុទ្ធេភិយើងនឹងឃើញថាពុទ្ធស្មឹងយើងនឹងឃើញថាពុទ្ធធម្មហិឃើញទេយើងនឹងឃើញថាពុទ្ធេអ្នកមកកណោហើយទាំងអស់ហ្នឹងមិនមែនគេសេខុសណាហ្នឹងខុសគ្នាទាំងអស់គេមើលពុទ្ធៈមួយម៉ាត់ណាបើកាលណានៅក្នុងហ្នឹងពុទ្ធោមានន័យថាព្រះពុទ្ធប្រែថាព្រះពុទ្ធហើយគេដឹងថានឹងព្រះពុទ្ធមួយអង្គទេព្រះពុទ្ធឲ្យដឹងថាព្រះពុទ្ធតែមួយអង្គឯងកាលណាប្រើពាក្យថាពុទ្ធោតែបើឃើញថាពាក្យថាពុទ្ធាគេដឹងថាព្រះពុទ្ធដែរតែគេមិននិយាយព្រះពុទ្ធមួយអង្គទេគឺព្រះពុទ្ធទាំងឡាយច្រើនអង្គមកឃើញខុសគ្នាតិចទៅច្រឡំថាអញធ្លាប់ឃើញពុទ្ធោដាក់ពុទ្ធានេះបាក់ខ្វះស្អីនៅពីខូពីខូឲ្យកែពីខូឲ្យស្គាល់ទៅលើណាអានេះខ្ញុំផ្សាយពាណិជ្ជកម្មថាបាលីវាអញ្ចឹងហ្នឹងស្ដាប់ទៅបើអ្នកមានបរិស័យរឿងបាលីស្ដាប់ប៉ុណ្ណឹងក៏រាងឆ្ងាញ់ដែរណាអដល់ពេលយើងចង់និយាយថាថ្វាយបង្គំព្រះពុទ្ធណាខ្ញុំថ្វាយបង្គំព្រះពុទ្ធគឺអត់អាចប្រើពាក្យពុទ្ធោបានទេគឺតើតែប្រើពាក្យពុទ្ធៈហ្នឹងឲ្យមកជាកម្មបត្តិជាពុទ្ធាំងវិញអហង្គពុទ្ធាំងវន្តាមិអីចឹងទៅខ្ញុំសូមថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធចឹងទៅហ្នឹងហើយប៉ុណ្ណឹងខ្ញុំផ្សាយពាណិជ្ជកម្មថាសង្ឃឹមថាមានបច្ច័យគ្រប់ឲ្យខ្ញុំចេញមេរៀនបាលីហ្នឹងនិយាយទៅពាក្យថាអង្គធម៌យើងអាចប្រើពាក្យមួយចេះបានទៅឫសគល់បាទឫសគល់ពាក្យឫសគល់ដូចថាអង្គធម៌បានដល់អីយើងប្រើពាក្យឫសគល់វាបានដល់អីហ្នឹងប្រើពាក្យឫសគល់ឬក៏ពាក្យដើមបាទពាក្យដើមហើយអញ្ចឹងភាសាទោះបីវាផ្អៀងផ្អងតំណាក់នឹងតាមន័យតែគោលដៅរបស់វាគឺនៅតែការប៉ះផ្ទុះដដែលបាទមុនដំបូងការវិសិក្សាដំបូងការប៉ះផ្ទុះហ្នឹងនេះតែចេះខ្ញុំថាប៉ះផ្ទុះឃើញទេតាមទិដ្ឋិរបស់យើងនេះទិដ្ឋិរបស់យើងហ្នឹងមួយម៉ាត់ហ្នឹងលោកសំដៅយកអីយកយកការយល់ឃើញឬក៏ការយល់ខុសពីđóទៅការយល់ឃើញតាមទិដ្ឋិទិដ្ឋិហ្នឹងបើចាប់អារម្មណ៍តទិដ្ឋិហ្នឹងយើងអាចប្រើមានន័យទូទៅបានព្រោះប្រែតែឃើញមកពីទិសៈធានទិសៈប្រែតែឃើញហ្នឹងឃើញយល់ឃើញព្រោះអីនៅក្នុងចេតសិក52មិនប្រើពាក្យទិដ្ឋិទេអត់ដាក់មច្ឆាទិដ្ឋិណាដាក់ទិដ្ឋិទេបានជាយើងដាក់ទិដ្ឋិទេយើងចែក group អកុសលហើយអញ្ចឹងណាតែបើយើងទៅប្រើនៅក្នុងប្រសូតក្នុងអីខាងប្រើមច្ឆាទិដ្ឋិទៅមកឬក៏ទិដ្ឋិដល់អាក្រក់ទិដ្ឋិដល់លិមួកអញ្ចឹងអញ្ចឹងបានរៀនយូរយូរទៅទៅភាសាហ្នឹងទៅប៉ះគ្នាភាសាដល់ពេលរៀនយូរយូរយល់ដល់បន្តិចដល់ទៅអូភាសាតាមទ្វារទាំងអស់អាតួលឺក៏ភាសាឃើញក៏ភាសាហើយវាមានយើងអាចនិយាយថាអង្គប្រហែលព្រោះយើងអាចនិយាយពីអង្គឬនិយាយពីអង្គធម៌គឺតែឥឡូវគេថាភាសាគឺមានឥឡូវថាភាសាតាមភ្នែកចុះមានរូបអារម្មណ៍មួយហើយចក្ខុប្រសាទរូបមួយហើយមានពលឺឬក៏យើងបូកថែមទៀតថាមនសិការៈអាហ្នឹងយើងនិយាយថាមកកញ្ញុំហ្នឹងយើងនិយាយថាម៉េចឲ្យព្រោះស្រាប់លោកចង់និយាយម៉េចគឺថាកណ្ដាពាក្យថាមានពេលខ្លះវាអាស្រ័យទៅលើព្រះអង្គចង់សម្ដៅនៃខ្លីនៃវែងអញ្ចឹងណាឧទាហរណ៍ថាឧទាហរណ៍ដូចជាព្រះអង្គចង់និយាយបញ្ជាក់ឈ្មោះវិញ្ញាណវិញ្ញាណណាអាស្រ័យចក្ខុហៅថាចក្ខុវិញ្ញាណបាទឬក៏អាស្រ័យចក្ខុទៅកើតឡើងអញ្ចឹងណាជួនកាលបើយើងចង់និយាយពីអាយតនៈគេនិយាយពីប្រជុំនៃធម៌3មានរូបមានចក្ អាយតនៈខាងក្នុងគឺចក្ខុប្រសាទហ្នឹងហើយនឹងភាសៈហ្នឹងឯង យើងចែកឧទាហរណ៍ថា ចំនួនសួរថា ដូចម្ដេចដែលថាភាសៈអញ្ចឹងដូចម្ដេចថាភាសៈយើងត្រូវលើកមួយមកថាតាមច្រមុះតាមភ្នែកតាមណាតាមតាមទ្វារ6ហ្នឹងលើកមួយណាឧទាហរណ៍ណាតែលើកមួយលើកតាមភ្នែកចុះចឹងមើលដូចម្ដេចថាភាសៈពាក្យថាភាសៈមានន័យថាបើលើកតាមភ្នែកមានចក្ខុវិញ្ញាណឬឬថាចក្ខុប្រសាទរូបអាស្រ័យនឹងអារម្មណ៍ហើយបូកមួយពលឺហើយនឹងការៈនឹងអា4ហ្នឹងយើងចង់ថាសំណួរចង់សួរថាម៉េចឲ្យសមខ្ញុំមកសួរសំណួរទៅ លក្ខណៈចក្ខុ ហ្នឹង ភាសៈជួនកាលគេប្រើពាក្យឲ្យជាប់គ្នាតែម្ដងឧទាហរណ៍តាមភ្នែកគេហៅចក្ខុសម្ផស្សអាហ្នឹងក៏បានដែរដូចភាសៈ6ហ៎ ហើយខ្ញុំចង់និយាយថាយើងលើកមិនមានប៉ុន្មានដើម្បីភាសៈបានមិនត្រូវមានចក្ខុប្រសាទរូបមានរូបជាអារម្មណ៍មួយមកហើយនឹងពន្លឺហើយនឹង មែនតើទៅកាលណាគេនិយាយចឹងគេនិយាយថា3ប្រជុំគ្នាហ្នឹងហើយកាលណារូបប៉ះជាមួយនឹងប្រសាទ បាទ ភាសៈកើតឡើងអាខណៈដែលប៉ះគ្នាហ្នឹងភាសៈកើតឡើងហ្នឹងហើយតែបើសិនជាគេនិយាយហេតុដែលនាំឲ្យចក្ខុវិញ្ញាណកើតបានគេរាប់ដល់4 បាទ បាទ តែកន្លែងនេះយើងចង់ថាលក្ខណៈទីចតកៈរបស់ភាសាឬមិនខ្ញុំចង់និយាយអា4អា5ដែលចូលគ្នាហ្នឹង លក្ខណៈតិចតកៈមានន័យផ្សេងអានិយាយនេះគឺយើងនិយាយជាលក្ខណៈអាយតនៈដែលវាប្រជុំគ្នាភាសៈដែលវាកើតឡើងហ្នឹងហើយហើយលក្ខណៈតិចតកៈវាមានផុសនៈលក្ខណៈមានការប៉ះជាលក្ខណៈជាដើម យើងអាចថាឥឡូវមើលភាសាតាមរយៈចក្ខុតែមានអង្គធម៌ប៉ុន្មានចូលរួមយើងអាចនិយាយចឹងបាន បើយើងនិយាយអង្គធម៌មកណោបើចង់និយាយរកអង្គធម៌មកណោ តាមភ្នែក ហ្នឹងហើយតាមភ្នែកអារម្មណបច្ច័យនេះក៏មាន អូច្រើនអង្គធម៌ច្រើន ចក្ខុនិសយបច្ច័យនេះក៏មាន ចុះយើងលើកយកតែ2តែ3ហ្នឹងអាហ្នឹង អញ្ចឹងខ្ញុំថាសំខាន់និយាយមិនឲ្យយល់ អូ ហ្នឹងជួនកាលនិយាយខ្លីឧទាហរណ៍ថាចក្ខុសម្ផស្សនិយាយទៅប៉ុណ្ណឹងដឹងថាអូអាសម្ផស្សហ្នឹងអាស្រ័យចក្ខុ ហើយមុនដំបូងសម្ផស្សហ្នឹងជាប់ទៀតជាប់ថាធម្មតាយើងឃើញសម្ផស្សយើងមិនមើលទៅលើសម្រស់ ហ្នឹង សម្ផស្សរូបសម្ផស្សហើយយើងទៅគិតអញ្ចឹងដល់យូរអាក្លិនហ្នឹងសម្ផស្សដែរសម្ផស្សទាំងអស់ ហ្នឹងសម្ផស្សៈគឺមកផាសៈហ្នឹងគេថាសាំងប្រវត្តិបន្ថែមវាប៉ះពាល់ព្រមមែនតើបើយើងប្រើពាក្យហាងកាយសម្ផស្សហ្នឹងបើនិយាយឲ្យត្រូវតាមបាលីខ្ញុំប្រើពាក្យថាកាយសម្ផស្សអត់ត្រូវពីព្រោះកាយដើម្បីឲ្យលម្អភ្នែក បាទ មិនអញ្ចឹង បាទ កាយលម្អភ្នែកដែរបើកាយសម្ផស្សអាការពាល់ត្រូវនេះមួយយ៉ាងគឺថាឲ្យសាច់វាទន់អីចឹងអាកាយសម្ផស្សហ្នឹងវាទន់កុំឲ្យគ្រើមគ្រើមអីហ្នឹងណាអាហ្នឹងអាចត្រូវដែរតែកាយសម្ផស្សដោយច្រើនគឺលម្អភ្នែកទេ បាទ ហ្នឹងគួរដាក់ថាហាងកាយសម្រស់ បាទ ជាភាសាខ្មែរមក បាទ ណាគួរសម្រស់វាភាពស្រស់ស្អាតមើលទៅឲ្យឃើញស្អាត បាទ កាយពីមិនសូវស្រស់ឲ្យវាទៅជាស្រស់ បាទ ត្រូវជាងប៉ុន្តែគេថាអញ្ចឹងហើយ ធ្វើហ្នឹងយើងប្រើទូទៅ បាទប្រើទូទៅ បាទដូចពាក្យវេទនា បាទ ពាក្យកម្មហ្នឹង បាទ ហើយលោកបើសិនបើយើងតែដល់ពេលយើងនិយាយនេះត្រូវសម្ផស្សមិនមែនមានតែសម្រាប់ចំណៃភ្នែកហ្នឹងណា ហ្នឹងហើយ ចំណៃច្រមុះក៏សម្ផស្សចំណៃណាក៏សម្ផស្ស ហ្នឹងចក្ខុសម្ផស្សសោតសម្ផស្ស បាទ ជីវហាសម្ផស្សធ្វើម៉េចយើងធ្លាប់ហើយអញ្ចឹងហើយប្រើទៅម៉េចចំណា ចាំឲ្យភាសាភាសានិយាយទៅកន្លែងនេះទៅយើងទៅរៀនបល័យបានយើងងាយ បាទ យើងងាយក្នុងការ ដូចហងៃខ្ញុំមើលអត្ថថាខ្ញុំចូលចិត្តមើលបល័យដែរព្រោះមានបល័យបញ្ចប់ដែរតែកន្លែងណាចាលប្រែមិនរួចទេក៏ខ្ញុំទៅមើលសម្រាយដែរអញ្ចឹងមិនមែនថាសម្រាយនឹងអត់ប្រយោជន៍ទេមានប្រយោជន៍ អញ្ចឹងប្រធានបទអីទៀតទៅបើថ្ងៃហ្នឹងសង្ឃឹមថាដេញសួរបងអូនរីតាបែកយូរហើយចង់នៅដល់ណាហើយចង់ថាតើមានឱកាសសួរលោកគ្រូនៅក្បែរលោកគ្រូហើយសួរលោកគ្រូទៅឆ្ងល់តាណាអីតាណីអញ្ចឹងទៅណាមិនទាន់ច្បាស់អីអញ្ចឹងទៅពួកងាយមានឱកាសទេជួបគ្នាតែ20ថ្ងៃទេ25ថ្ងៃដែរហើយខ្ញុំជួបបានតែសន្មត់សិនណាជួបបាន2ខែតែទៀងទេដឹង2ខែក៏3 4ថ្ងៃហ្នឹងទេមិនដឹង ខ្ញុំមានយោបល់បន្តិចសម្រាប់ពុទ្ធបរិស័ទហ្នឹងបើនិយាយពីចង់និយាយថាទេសនាតាំងនៅលោកហ្នឹងឆ្អែត បាទ ហ្នឹងហើយដូចប្រាប់អូននិយាយមិញអញ្ចឹងថ្ងៃខ្លះខ្ញុំទទួល3កន្លែងទៅ4កន្លែងក៏មានដែរ បាទ តែវានៅតែមិនសូវបាននិយាយអ្វីដែលចង់និយាយឧបមាថាភាគច្រើនយើងទៅក្នុងកម្មវិធីបុណ្យទៅចំណាយពេលខ្លះត្រូវនិយាយពីបុព្វហេតុបុណ្យខ្លះហ្នឹងវាអត់មានពាក់ព័ន្ធមួយធម៌អីច្រើនទេហើយទោះបីជាខ្ញុំបើកឱកាសឲ្យសួរដោយច្រើនក៏វាមិនសូវបានចូលមេរៀនអីដែរសំណួរ បាទ ពាក់ព័ន្ធទៅរឿងខាងក្រៅច្រើនប៉ុន្តែយើងឥឡូវនេះយើងអាចមានលាយអញ្ចឹងណាលាយច្រើនគួរសមមានមេរៀនខ្លះសួរពាក់ព័ន្ធនឹងចិត្តនឹងដោយច្រើនខ្លះរឿងឋានសុខឋានសួគ៌ឡើងសូវសួរឥឡូវអានសងនេះឡើងសូវសួរឃើញយើងឃើញថាវាវារីកចម្រើនណាស់អ្នកស្ដាប់ហ្នឹងហើយយ៉ាងទៀតរាល់កន្លែងដែលយើងទៅនេះគឺភាគច្រើនគឺរៀបចំឡើងដោយអ្នកដែលគាត់រៀនតិចច្រើននេះក៏យើងមានន័យថាពូជនៃការរៀនហ្នឹងមានដូច្នេះជាបទពិសោធន៍ដែលខ្ញុំឆ្លងកាត់នៅក្នុងសាសនានេះវារយៈពេលវែងគួរសមជាង30ឆ្នាំហ្នឹងហើយបួសហើយបើចាប់ផ្ដើមបង្រៀនខ្ញុំបង្រៀនតាំងពីអាយុជាង20ដែលបង្រៀនណា បាទ តាំងអាយុ22ខ្ញុំចាប់ផ្ដើមធ្វើគ្រូបង្រៀន និយាយទៅខ្ញុំគិតឃើញថាកាលពីលោកគ្រូនៅជាព្រះសង្ឃគេអញ្ជើញលោកគ្រូហ្នឹងមិនមែនអ្នករៀនទេ បាទអ្នកធ្វើ ដោយសារគាត់មានកម្មវិធីបុណ្យ បាទ តែបច្ចុប្បន្ននេះអ្នកដែលអញ្ជើញសិតតែអ្នករៀនហើយអ្នករៀនហើយជ្រះថ្លាហើយបានអញ្ជើញទៅ បាទ ដល់អញ្ចឹងនឹកឃើញដល់ សម័យព្រះអង្គដែរលោកជ្រះថ្លាហើយបានទៅបួសមិនបួសហើយបានជ្រះថ្លាទេនេះដែលខ្ញុំអានប៉ះណាភាគច្រើនសង្កេតមើលទៅឃើញថាជ្រះថ្លាហើយបួសដូចអឺកុមារអីដែលដើមបញ្ញត្តិលោកដើមបញ្ញត្តិហើយបរាជិកឲ្យព្រះអង្គអឺស្អីកុមារអីមិនចន្ទៈកុមារទេនៅចុងមាត់នៅចុងមាត់មេធនធម្មសិក្ខាបទស្អីហ្នឹងហើយមើលអ្នកណាដឹងជួយបន្តមួយមកខ្ញុំភ្លេចឈឹងមកនេះអឺស្អីស្អីវិខពីអឺភ្លេចមែននៅគេបានវ័នសតិនសតិនវិខណាសតិនវិខហ្នឹងសញ្ញាសួរឈ្មោះឲ្យអានសតិនកុមារហ្នឹងសតិនកុមារសតិនវិខអញ្ចឹងបានថាដល់គាត់ស្ដាប់ព្រះអង្គហើយជ្រះថ្លាអឺបានកូនហ្នឹងគេដាក់ឈ្មោះកូនកូនពូជពួកកូនដាក់ឈ្មោះពីចកៈពីជាងប្រែពូជគេទៅគេសុំពូជនៅបួសនៅទៅសុំតែពូជមួយមកអញ្ចឹងទៅគេឲ្យកូនពូជដានពុកតាហ្នឹងហើយលោកតែលោកអត់ចង់ទេព្រោះកាលហ្នឹងគាត់មិនតាន់ហាមរឿងហ្នឹងដែរហ្នឹងហើយហើយហើយលោកថាលោកអត់ចង់សឹកអញ្ចឹងគេចេះតែមកដុកដានពេកគេសុំតែមួយទៅបួសបួសទៅអញ្ចឹងក៏អញ្ចឹងទៅមកឲ្យពូជមួយគេថាអីកូនពូជយើងហៅកូនពូជអញ្ចឹងហើយអ្នកដែលអញ្ជើញនេះគឺថាសិតតែអ្នកបានសិក្សាយល់ហើយបាទសិតតែអ្នកយល់ហើយបានមានថាបានផលពីការសិក្សាហ្នឹងបានអញ្ជើញលោកគ្រូទៅអញ្ចឹងបានខ្ញុំសង្កេតឃើញមួយទៀតថាចេះកាលពីខ្ញុំនៅរៀនអឺបន់ឲ្យចប់រៀនថានេះទី1ទី2ទី3ទី4រហូតអញ្ចឹងទៅចង់ចប់ចូលមករៀនពេទ្យនេះក៏ចង់ចប់ចង់រហូតនេះគ្រូចង់ចប់ដល់ពេលចប់មកខ្លាយទៅជាអ្នកព្យាបាលហើយសង្កេតមើលក្រោយវិញអូការនៅរៀនដូចសុបាយជាងអញ្ចឹងគ្រូការនៅរៀនដូចសុបាយជាងដល់យើងចេញមករស់ស៊ីមករបស់ចំជីវិតវាថាវាដូចកាលពីយើងនៅរៀនចង់រៀនចប់ចង់មានការងារធ្វើឥឡូវសួរអ្នករៀនទាំងអស់គិតថារៀនបាក់បាទនៅគិតថារៀនបាក់អញ្ចឹងបានខ្ញុំមានចិត្តមួយគិតថាអ្វីដែលកំពុងប្រកបសិតតែពិបាកអ្វីដែលកន្លងហួសសិតតែស្រួលទាំងអស់មែនទេកាលពីរៀនទី1បាក់អត់ចេះដល់ឡើងដល់ថ្នាក់ខ្ពស់ទៅមើលក្រោយស្រួលស្រួលមើលទៅកន្លងហួសស្រួលទាំងអស់ដល់បាទអឺសតិនកុមារហ្នឹងសតិនកៈសតិនកៈកលន្តកលន្តបុត្រហ្នឹងសតិនហើយដល់ពេលអញ្ចឹងទៅអ្វីដែលកន្លងហួសស្រួលទាំងអស់អ្វីដែលកំពុងប្រកបគឺពិបាកទាំងអស់ព្រោះអត់ចេះហើយអ្នកខ្លះខ្ញុំឮគ្រូបរិញ្ញាខ្លះគ្រូបរិញ្ញាថាបឋមឬក៏វិទ្យាល័យអញ្ចឹងណាធុញក្នុងការបរិញ្ញាអ្នកខ្លះដល់ណាឃើញមុខឃើញមុខសិស្សចង់ក្អួតមានអញ្ចឹងធុញថប់នឹងការងារហ្នឹងតែដល់ពេលមករៀនពធគ្រូរៀនពធដូចជាអត់ធុញមើលចិត្តណាមើលចិត្តទៅដល់ឃើញធុញដល់ការរៀនវិជ្ជាផ្សេងៗវាខុសគ្នានិយាយទៅខុសឆ្លាស់តែមកវាខុសឆ្លាស់ហ្នឹងមិនដឹងថាខុសមិនដឹងអ្វីមកនិយាយមួយបានអញ្ចឹងបានថ្ងៃមុនគ្រូថាឲ្យ5ជំនាញមកប្រៀបជាមួយពធខ្ញុំថាខ្ញុំឲ្យអ្នកណាមានអីឲ្យទាំងអស់ឲ្យមកប្រៀបទាំងអស់ជាមួយពធខ្ញុំគិតថាប្រៀបមិនបានទេព្រោះអីអ្វីគ្រប់យ៉ាងពាក្យមួយគេពោលថាមានលុយមានអ្វីទាំងអស់ជាទូទៅច្រើននិយាយអញ្ចឹងបានមិនមែនថាមិនបានទេបានមែនដូចជាឡានដូចជាផ្ទះដូចជាមាសពេជ្រហ្នឹងវាបានពិតប្រាកដមែនអ្នកដែលគេមានគេអាចទិញបានមែនទិញទាំងតម្រងនោមថ្លើមមិនបានទេមិនធម្មតាថ្លើមមនុស្សបាទទិញបានមែនតែមេរៀនព្រះអង្គនេះទិញបានទិញសភៅបានបាទទិញសភៅទៅដាក់យកបានស្អីបានតែបើរឿងថាទិញចំណេះវិជ្ជានឹងឲ្យមកចូលក្នុងចិត្តនេះឲ្យបានយល់នៅសច្ចធម៌នេះប្រមាណក៏ទិញបានដែរតែលុះតែបានបានធូរមិនបាច់មានទ្រព្យសម្បត្តិទេអត់ទេតើមានទ្រព្យដែរគឺសទ្ធាអញ្ចឹងបានតែដល់ធូរហ្នឹងព្រោះយើងមើលសបកខាងក្រៅអញ្ចឹងបានថាអានក្នុងសភៅឃើញដែរបានថាធម៌ព្រះអង្គនេះអត់រើសឋានៈអត់រើសវ័យអត់រើសអ្នកមានអ្នកក្រទេបរិះកំលងក៏សម្រេចសោតាបានដែរអញ្ចឹងបានថាអីអ្នកក្រក៏នៅតែយល់បាននេះគឺបានគ្រប់យ៉ាងតែត្រូវមានអ្វីដែលពិសេសនោះគឺកាយសម្បទាគ្រប់គ្រាន់ហើយមានសទ្ធាតែបើសិនបើកាយសម្បទាអត់គ្រប់ដូចមានសទ្ធាមិនកើតដូចមកទោះក្មេងតែគាត់សតិមិនគ្រប់អីឃើញមានសទ្ធាមិនណាកើតឬក៏អ្នកដែលគាត់ពួកកើតជំងឺពោយោអីឃើញដូចអ្នកដែលបដិសន្ធិដោយអហេតុកៈអកុសលវិបាកដួងទី7អីហ្នឹងអហេតុកៈកុសលវិបាកដួងទី8បាទដូចមកដួងនឹងអីចឹងមនុស្សដែរហើយតែมันអាចមានសទ្ធាបានក៏ប៉ុន្តែគាត់ថាបើយើងលើកថាមានលុយមានអ្វីៗទាំងអស់មានមែនតែដកថបអង្គចេញមែនទេគ្រូមានតែរបស់ទិញបានទេបាទរបស់មានបាននៅតែអត់ថាមកថាមានលុយមានអ្វីគ្រប់យ៉ាងគឺថាមានតែរបស់ទិញបានគាត់តែទិញនេះមួយបានអឺសម្បត្តិទេវតាទិញអត់បានទេទិញតែលុយតែទិញបានទិញបានសម្បត្តិសុខសម្បត្តិសុខហ្នឹងគឺសម្បត្តិសត្វហ្នឹងអឺវាជាចំណែកមួយជាប្រយោជន៍ថ្នាក់ក្រោមអញ្ចឹងណាបើយើងគិតថាលុយជាអ្វីគ្រប់យ៉ាងវាបដិសេធប្រយោជន៍ពីរទៀតព្រោះប្រយោជន៍វាមាន3បាទលុយដោះស្រាយបានប្រយោជន៍ទី1អញ្ចឹងណាប្រយោជន៍ទី1គឺហៅថាទិដ្ឋធម្មិកតប្រយោជន៍គឺឧបករណ៍សម្រាប់រស់នៅបច្ចុប្បន្នហ្នឹងបាទចៃ4អីអីហ្នឹងគឺមិនអត់សំខាន់ទេសំខាន់បើពាក្យទិដ្ឋៈដែរគឺបាទទិដ្ឋៈធម្មិកតៈមានន័យថាអារបស់ដែលមើលឃើញអារបស់ដែលអាចឃើញបានបច្ចុប្បន្នហ្នឹងបានប្រើពាក្យទិដ្ឋៈហ្នឹងទិដ្ឋៈឡើយហ្នឹងប្រែបច្ចុប្បន្នហ្នឹងហើយកាត់ការពីការប្រឹងប្រែងរកទ្រព្យសម្បត្តិហ្នឹងថែរក្សាទ្រព្យសម្បត្តិចាយវាត្រឹមត្រូវសេពគប់កល្យាណមិត្តហ្នឹងហ្នឹងប្រយោជន៍បច្ចុប្បន្នណាបាទអញ្ចឹងវាពាក់ព័ន្ធលុយអាហ្នឹងពាក់ព័ន្ធមាសប្រាក់ឬក៏ទ្រព្យសម្បត្តិហ្នឹងជាជំនាន់ថ្នាក់ក្រោមមួយដែលជាបាតគ្រឹះសម្រាប់រស់នៅព្រោះតួបញ្ចខណ្ឌរបស់យើងនេះដូចតម្បៅបាទអញ្ចឹងលុយកាក់ហ្នឹងនិយាយឲ្យអស់ថាស្មើនឹងថ្នាំព្យាបាលតម្បៅ ពីព្រោះតួខណ្ឌយើងជាតួដំបៅតិចពេកមិនកើតក្រៅពេកមិនកើតណាឃ្លានពេកមិនកើតឈឺថ្កាត់នៅមិនសុខគឺដូចដំបៅឯងអញ្ចឹងទ្រព្យសម្បត្តិហ្នឹងគឺស្មើនឹងថ្នាំព្យាបាលដំបៅអញ្ចឹងថ្នាំហ្នឹងសំខាន់ទេសំខាន់សំខាន់តែសំខាន់ក្នុងន័យអីសំខាន់ក្នុងព្យាបាលហ្នឹងហើយកាលណាព្យាបាលបានស្រន់ហើយទៅវាឈោងយកសម្បត្តិបន្តទៀតគឺសម្បរាយកតប្រយោជន៍មានសទ្ធាសិលចាគបញ្ញាហ្នឹងឯងបាទប៉ុន្តែមនុស្សយើងក្នុងលោកនេះខ្ញុំគិតថាបូជាសម្រាប់អប្រយោជន៍បច្ចុប្បន្នអស់លីងហើយ ព្រោះមិនបានរាប់តែ3